ខ្ញុំសុំបើកកាបូបនេះមើលសិន ខ្ញុំអត់ទេចាញ់អាចចង់បានរបស់គេទេមុខគាត់ស្អាតបាត់ប៉ុណ្ណឹងដែរមិនគួរជិះរកអន់ចឹងសោះចាញ់នឹងមុខគាត់ប៉ុណ្ណឹងដែរប៉ុន្តែមិនគួរធ្វើអញ្ចឹងសោះអាចចាញ់សុំទោសដែលគិតថាអូនជាមនុស្សល្អតែប្រយ័ត្នប្រយ័ត្នខ្លួនផងថ្ងៃក្រោយប្រយ័ត្នមានគ្រោះថ្នាក់អរគុណនេះចា៎ មនុស្សយើងមើលមិនឃើញសោះស្លៀកខោមិនខោអាវមិនអើតែជាមនុស្សល្អមិនដូចអ្នកខ្លះសោះមុខមាត់ស្អាតបាតស្លៀកពាក់ស្អាតបាតប៉ុន្តែចរិតថោកចង់បានរបស់គេចរិតក៏មិនបានក្មេងឬអាចចាយផងសំណាងហើយខ្ញុំមិនប្រឹងបលិសហោះថ្ងៃក្រោយបើនៅធ្វើអញ្ចឹងទៀតខ្ញុំមិនលើកលែងឲ្យទេឥឡូវទៅផ្ទះចុះតែកុំឲ្យអញឃើញជាលើកទី 2 ទៀត